បាទសួស្តីប្រិមិត្តអ្នកសិក្សាទាំងអស់គ្នាបាទស្វាគមន៍មកកាន់ការទស្សនានៃការសិក្សាទៅលើតែងសក្តីបាទរបស់យើងជាបន្តទៀតបាទហើយនៅក្នុងថ្ងៃនេះគឺខ្ញុំបានលើកយកនៅបាទតែងសក្តីមួយដែលតាក់ទងជាមួយនឹងបាទប្រធានអត្ថាធិប្បាយប្រៀបធៀបបាទមកធ្វើការបាទសិក្សាបាទដើម្បីចែកជូនដល់ប្រិមិត្តបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទហើយមេរៀននេះដែរគឺខ្ញុំសូមលើកយកប្រធានមួយដែលជាប្រធានប្រៀបធៀបគឺយើងមើលទាំងអស់គ្នាបាទដែលប្រធាននោះគឺគេលើកឡើងថាបាទប្រធានចូលអ្នកធ្វើការប្រៀបធៀបបាទលក្ខណៈសម្បត្តិនាងសីតានៅក្នុងរឿងរាមកេរ្តិ៍និងលក្ខណៈសម្បត្តិបាទនាងមុទ្រីនៅក្នុងរឿងព្រះវេស្សន្តរបាទហើយគេដាក់ថាតើនាងទាំងពីរនេះមានលក្ខណៈសម្បត្តិដូចគ្នានិងខុសគ្នាយ៉ាងណាខ្លះបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញអំពីគម្រោងនៅក្នុងការធ្វើនៅបទប្រធានបែបអត្ថាធិប្បាយប្រៀបធៀបនេះបាទហើយយើងធ្វើការសិក្សាទៅលើគម្រោងបាទទាំង3ធុំធុំរបស់យើងគឺសេចក្តីផ្ដើមបាទដែលមាន3ចំណុចនោះគឺលំនាំបញ្ហាចំណូលបញ្ហាហើយនិងចំណត់បញ្ហាបាទហើយនៅក្នុងទូសេចក្តីរបស់យើងគឺមានចំណុចដូចជាបាទទី1គឺឃ្លាភ្ជាប់សេចក្តីបាទទី2គឺបាទពន្យល់ពាក្យកណ្ដឹះទី4គឺបកស្រាយប្រធានតែនៅក្នុងទី4របស់យើងនេះគឺមាន2ចំណុចបាទហើយចំណុចទី1គឺយើងត្រូវបកស្រាយអំពីលក្ខណៈដូចគ្នាបាទហើយចំណុចទី2នោះគឺលក្ខណៈខុសគ្នាហើយនៅក្នុងលក្ខណៈដូចគ្នាគឺយើងធ្វើការបកស្រាយហើយគឺយើងសរុបលក្ខណៈដូចហើយលក្ខណៈខុសគ្នានោះក៏យើងបកស្រាយហើយដោយលើកអំណះអំណាងមកដាក់ហើយគឺយើងមាននៅបាទធ្វើនៅការសរុបលក្ខណៈខុសគ្នានោះផងដែរហើយបានយើងដល់ចំណុចទី3បាទគឺយើងធ្វើការសរុបមួយមួយអញ្ចឹងហើយគឺយើងធ្វើការសរុបសេចក្តីរួមបាទហើយបានយើងដល់បាទចំណុចទី3នៃចំណុចបញ្ចប់សេចក្តីរបស់យើងគឺមាន2ចំណុចបាទគឺវាតម្លៃប្រធានហើយនិងមតិផ្ទាល់ខ្លួនបាទដូច្នេះដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាទន្ទឹមរង់ចាំយូរនៅការបកស្រាយនៃប្រធានបែបប្រៀបធៀបនេះបាទអញ្ចឹងខ្ញុំសូមធ្វើការអានប្រធានឲ្យបានយល់បាទជាមុនសិនបាទអញ្ចឹងយើងមើលទៅលើប្រធានម្ដងទៀតដែលប្រធានគេបានដាក់ថាចូលអ្នកធ្វើការប្រៀបធៀបលក្ខណៈសម្បត្តិនាងសីតានៅក្នុងរឿងរាមកេរ្តិ៍បាទនិងលក្ខណៈសម្បត្តិនាងមុទ្រីនៅក្នុងរឿងព្រះវេស្សន្តរតានាងទាំងពីរនេះមានលក្ខណៈសម្បត្តិដូចគ្នានិងខុសគ្នាយ៉ាងណាខ្លះបាទអញ្ចឹងយើងមើលទៅលើគម្រោងរបស់យើងដែលយើងត្រូវធ្វើតើតើយើងធ្វើបែបណាហើយចំពោះប្រធាននេះគឺដែនកំណត់របស់គេគឺគេចង់ឲ្យយើងនឹងធ្វើការប្រៀបធៀបទៅលើលក្ខណៈសម្បត្តិបាទថាតើតួអង្គទាំងពីរនេះគឺមានលក្ខណៈខុសគ្នាឬក៏ដូចគ្នាត្រង់ណាខ្លះបាទអញ្ចឹងយើងប្រកាសជាបានស្គាល់នៅតួអង្គនៅក្នុងរឿងទាំងពីរនេះគឺនាងសីតាគឺជាតួអង្គឯកបាទនៅក្នុងរឿងរាមកេរ្តិ៍ដែលជាបាទគេហៅថាជាគេហៅថាជាគូបាទនិងជាគូរបស់ព្រះរាមបាទហើយរឿងក្នុងរឿងវេស្សន្តរនាងមុទ្រីនឹងក៏ជាកន្សែងសារពេជ្របាទរបស់ព្រះវេស្សន្តរផងដែរបាទអញ្ចឹងគេចង់ដឹងថាតើអ្នកទាំងពីរនេះគឺមានលក្ខណៈដូចគ្នានិងខុសគ្នាយ៉ាងដូចម្ដេចបាទអញ្ចឹងដើម្បីឲ្យយើងអាចធ្វើតែងក្តីនេះបានល្អ
នោះគឺយើងទាំងអស់គ្នាបាទត្រូវយល់អំពីគម្រោងតៃនេះឲ្យបានច្បាស់បាទហើយថាតើយើងត្រូវធ្វើដូចម្តេចនៅក្នុងគម្រោងនោះបាទលំលំបញ្ហាយើងធ្វើម៉េចបាទទាំងចំណុច3សំខាន់របស់យើងគឺសេចក្តីផ្ដើមទួលសេចក្តីហើយនិងសេចក្តីបញ្ចប់នោះតើយើងត្រូវធ្វើដូចម្តេចខ្លះដូច្នេះយើងមើលទាំងអស់គ្នាបាទអញ្ចឹងយើងមើលទៅលើចំណុចទី1ដែលតាក់ទងជាមួយនឹងបាទសេចក្តីផ្ដើមបាទដែលសេចក្តីផ្ដើមរបស់យើងគឺមាន3ចំណុចតូចតូចទៅក្នុងនោះគឺទី1គឺលំនាំបញ្ហាបាទដែលលំនាំបញ្ហានេះតើយើងត្រូវធ្វើការផ្ដើមយ៉ាងដូចម្តេចបាទហើយតើអ្វីជាលំនាំបញ្ហាបាទលំនាំបញ្ហានេះគឺជាការពង្រីកគំនិតបាទយោបល់ដែលជាលំនាំដើមឬក៏ជាស្ថានភាពដើមបាទដែលវាមានន័យផ្សារភ្ជាប់ទៅនឹងគំនិតឬក៏ខ្លឹមសាររបស់ប្រធានបាទអញ្ចឹងតើយើងត្រូវផ្ដើមយ៉ាងម៉េចបាទដោយសារតែនៅក្នុងប្រធានយើងនេះគឺតម្រូវឲ្យយើងធ្វើការបាទយើងមើលប្រៀបធៀបលក្ខណៈរបស់តួអង្គអញ្ចឹងការផ្ដើមគឺបាទយើងត្រូវផ្ដើមឲ្យតាក់ទងជាមួយនឹងលក្ខណៈសម្បត្តិបាទរបស់បញ្ហានៃលក្ខណៈសម្បត្តិរបស់មនុស្សយើងបាទអញ្ចឹងយើងធ្វើការផ្ដើមទាំងអស់គ្នាយើងមើលទាំងអស់គ្នាបាទអញ្ចឹងលំនាំបញ្ហាយើងនិយាយមកថារូបសម្បត្តិរបស់នារីពិតជាកត្តាសំខាន់នៅក្នុងការតាក់ទាញឬក៏ឲ្យចាប់អារម្មណ៍ពីបរិសុទ្ធទាំងឡាយជាមួយគ្នានោះដែរលក្ខណៈសម្បត្តិនៅក្នុងបាទខាងក្នុងបាទក៏ដូចជាការចាំបាច់នៅក្នុងការឲ្យតម្លៃទៅលើនារីឬក៏ស្ត្រីដែលមាននៅក្នុងសង្គមយើងនោះដែរបាទអញ្ចឹងយើងអាចនិយាយអំពីលក្ខណៈសម្បត្តិនៃការប្រៀបធៀបពីលក្ខណៈសម្បត្តិរបស់នារីយើងគឺធ្វើម៉េចគឺយើងផ្ដើមបែបហ្នឹងហើយបន្តមកទៀតគឺយើងធ្វើការបាទធ្វើនៅចំណូលបញ្ហាបាទហើយចំណូលបញ្ហានេះគឺយើងធ្វើម៉េចចំណូលបញ្ហាវាជាបញ្ហារបស់ប្រធានដែលយើងត្រូវបញ្ចូលបាទបញ្ចូលអីគេគឺបញ្ចូលខ្លឹមសារឲ្យគំនិតរបស់យើងនឹងឲ្យចងក្រងទៅក្នុងលំនាំបញ្ហាបាទអញ្ចឹងយើងដាក់មកយើងនិយាយមកថាចំពោះភាពចាំបាច់នៃលក្ខណៈសម្បត្តិរបស់នារីនេះបាទយើងអាចបន្ថែមដើម្បីឲ្យវាស៊ីជាមួយនឹងលំនាំបញ្ហានេះបាទក៏ត្រូវបានកវីនិពន្ធយើងលើកយកមកបាទមកបង្ហាញនៅក្នុងស្នាដៃអក្សរសិល្ប៍ខ្មែរតាមរយៈរឿងរាមកេរ្តិ៍គឺនាងសីតានិងរឿងព្រះវេស្សន្តរគឺនាងមទ្រីដែរបាទនេះគឺជាគេហៅថាការបង្ហាញពីបញ្ហារបស់យើងបាទអញ្ចឹងយើងចាប់ផ្ដើមនិយាយបែបហ្នឹងហើយគឺយើងអត់មានដូចនៅក្នុងនេះទេគឺយើងនិយាយឲ្យចូលទៅនឹងបញ្ហារបស់ប្រធានយើងតែម្ដងហើយយើងអត់មានបើកសញ្ញាភ័ន្តរៈបាទកម្រិតសំខាន់ប្រធានអីចូលទីដោយសារតែប្រធានយើងគឺគេឲ្យយើងប្រៀបធៀបលក្ខណៈសម្បត្តិបាទអញ្ចឹងយើងគ្រាន់តែដាក់ប៉ុណ្្នឹងមកហើយយើងធ្វើការចោទសួរបាទយើងចោទសួរមានន័យថាយើងធ្វើការបាទនេះចោទសួរដើម្បីជាបញ្ហាដើម្បីជាបញ្ហានៅក្នុងការប្រៀបធៀបណាបាទយើងចោទសួរដើម្បីជាបញ្ហានៅក្នុងការប្រៀបធៀបចឹងយើងចោទសួរមកថាតើនារីទាំងពីររូបខាងលើនេះមានលក្ខណៈសម្បត្តិដូចគ្នានិងខុសគ្នាយ៉ាងណាខ្លះបាទបន្ទាប់ពីយើងធ្វើការចោតសួរហើយគឺយើងដល់ចំណុចទី2បាទអញ្ចឹងចំពោះសេចក្តីផ្ដើមគឺសង្ឃឹមថាអត់មានបញ្ហាទេអញ្ចឹងយើងមើលទៅលើទួសេចក្តីតែម្ដងបាទហើយយើងមើលទៅមើលឃ្លាភ្ជាប់គឺយើងធ្វើឃ្លាភ្ជាប់ធម្មតាមកគឺដូចនៅក្នុងបញ្ញុលដែរដូចគ្នាបាទបញ្ញុលធម្មតាដូចគ្នាណាបាទអញ្ចឹងយើងចាប់ផ្ដើមធ្វើមកដើម្បីជំរុញឲ្យការប្រៀបធៀបបាទនៃលក្ខណៈសម្បត្តិរបស់តួអង្គទាំងពីរខាងលើនេះឲ្យបានក្បោះក្បាយនិងស៊ីជម្រៅអញ
ជាបឋមយើងក៏បីស្វែងយល់នៃរបស់ពាក្យបាទគឺលក្ខណៈសម្បត្តិជាមុនសិនហើយយើងដាក់ប៉ុណ្ណឹងហើយយើងមើលយើងចាប់ដើមពន្យល់ពាក្យលក្ខណៈសម្បត្តិហ្នឹងមកបាទអញ្ចឹងយើងមើលពាក្យពន្យល់ពាក្យលក្ខណៈសម្បត្តិគឺសំដៅទៅលើចរិតបាទលក្ខណៈបាទគ្រប់យ៉ាងរបស់តួអង្គឬក៏បាទរបស់មនុស្សដែលស្ដែងចេញតាមរយៈសកម្មភាពបាទនេះគឺជាការពន្យល់ពាក្យលក្ខណៈសម្បត្តិហើយយើងចាប់ដើមយើងយល់ពាក្យនឹងហើយយើងចាប់ដើមពន្យល់នៃប្រធានបាទពន្យល់នៃប្រធានមានន័យថាយើងពន្យល់នៃរួមរបស់ប្រធានបាទឲ្យស្របទៅនឹងខ្លឹមសារនៃការប្រៀបធៀបបាទយើងចាប់ដើមពន្យល់មកបាទតាមកម្រិតប្រធានខាងលើបានតម្រូវឲ្យយើងធ្វើការប្រៀបធៀបរវាងចំណុចដូចគ្នានិងចំណុចខុសគ្នានៃចរិតបាទលក្ខណៈរបស់នាងសីតាជាមហេសីព្រះរាមនិងនាងមទ្រីជាមហេសីរបស់ព្រះវេស្សន្តរបាទយើងធ្វើការពន្យល់នៃរបស់ប្រធានបែបនេះហើយគឺយើងចូលទៅដល់ចំណុចដែលយើងត្រូវធ្វើសកម្មភាពយើងត្រូវសរសេរបានល្អនៅក្នុងចំណុចនេះគឺចំណុចសំខាន់របស់យើងគឺបកស្រាយប្រធានបាទដែលបកស្រាយប្រធានយើងដឹងហើយថាចំពោះប្រធានប្រៀបធៀបរបស់យើងនោះគឺយើងមានចំណុច2ដែលសំខាន់គឺទី1យើងត្រូវបកស្រាយពីលក្ខណៈដូចបាទអញ្ចឹងអ្នកសរសេរគឺត្រូវបង្ហាញពីលក្ខណៈដូចឬក៏ប្រហាក់ប្រហែលគ្នាឲ្យអស់បាទគំនិតដោយដាក់ជារួមទើបយើងធ្វើការលើកឧទាហរណ៍ជាក់ស្ដែងមកបញ្ជាក់គេផងបាទអញ្ចឹងយើងមើលទាំងអស់គ្នាថាតើតួអង្គទាំងពីរគឺនាងសីតាហើយនិងនាងមទ្រីនឹងមានលក្ខណៈដូចគ្នាបែបណាខ្លះបាទអញ្ចឹងយើងមើលទៅលើកម្រិតសំខាន់និងឧទាហរណ៍បាទយើងមើលស្រស់ស្អាតពេញលក្ខណៈជានារីបាទអញ្ចឹងអ្នកទាំងពីរគឺចំណុចនេះគឺមានដូចគ្នាណាបាទគឺចំណុចយើងបកស្រាយមានន័យថាយើងយកតួអង្គទាំងពីរនឹងមកធ្វើការបង្ហាញគេនៅកន្លែងលក្ខណៈដូចគ្នានេះបាទហើយយើងនិយាយតួអង្គណាមុនគឺយើងនិយាយតួអង្គនាងសីតាមុនបាទអញ្ចឹងយើងមើលចាប់ដើមមើលបាទនាងសីតាគឺជាកំពូលនារីល្អឯកបាទដៃគូនៃអវតារព្រះវិស្ណុបាទទៅតាមបែបបាទព្រាហ្មណ៍និយមហើយនាងមទ្រីវិញណារីឯអញ្ចឹងមកយើងអាចប្រើនៅសំនួនពាក្យនៅក្នុងការសរសេរចូលបាទគឺយើងសរសេរចូលគឺមានលក្ខណៈបាទការប្រើនៅពាក្យពេចន៍ក៏ដូចជាឃ្លាបាទលបាស់ហ្នឹងគឺយើងដាក់ឲ្យវាបត្យបតងគ្នាមកបាទហើយអានេះគឺគ្រាន់តែជាការប្រេប្រេគឺជាគម្រោងយើងទេបាទអញ្ចឹងយើងអត់បានលើកមកជាលក្ខណៈជាលំអិតឲ្យដូចនៅក្នុងការសរសេរទេតែយើងនេះគ្រាន់តែថាវាជាកម្រិតសំខាន់នៅក្នុងការមុននឹងយើងធ្វើណាបាទយើងមើលទៅលើរីឯនាងមទ្រីវិញគឺជាកន្សៃសារពេជ្របាទជាដៃគូនៃព្រះពោធិសត្វបាទទៅតាមបែបពុទ្ធនិយមបាទហើយយើងមើលបន្តទៀតលក្ខណៈដូចនៅក្នុងនេះទៀតគឺនារីទាំងពីរពោពេញទៅដោយភក្តីភាពចំពោះស្វាមីរបស់នាងបាទហើយយើងមើលនាងទី1គឺយើងនាងសីតាគឺពេលដែលក្រុងរាមចាប់នាងសីតាយកទៅលង្កាបាទតែនាងនៅតែរក្សាភាពបរិសុទ្ធបាទហើយនឹងភក្តីភាពរបស់នាងបាទចំពោះព្រះរាមហើយយើងមើលនៅពេលដែលព្រះរាមចេញទៅសាភ្នោះក៏អញ្ចឹងដែរនៅក្នុងព្រៃរយៈពេល14ឆ្នាំក៏នាងស្ម័គ្រចិត្តយាងទៅតាមព្រះអង្គដែរបាទនេះគឺជាគឺការបង្ហាញពីភក្តីភាពបាទហើយចំពោះនាងមទ្រីក៏មានភក្តីភាពដូចនាងសីតាដូចគ្នាយើងមើលបាទនាងមទ្រីពេលដែលព្រះវេស្សន្តរបាទត្រូវគេបំបោបង់ឲ្យព្រះអង្គចូលទៅក្នុង
បាព្រៃគិរីវង្គតបានាងក៏ចាក់ចេញបាទទៅតាមព្រះវេស្សន្តរដែរមកកន្លែងហ្នឹងគឺមានលក្ខណៈដូចគ្នាណាបាទហើយយើងមើលទីបន្ទាប់ទៀតគឺកន្លែងដែលលក្ខណៈដូចគ្នានេះនារីទាំងពីរគឺសុទ្ធតែយាងចេញទៅតាមស្វាមីដូចគ្នាគឺទៅរស់នៅក្នុងព្រៃណានាងសេដាយាងចេញទៅតាមព្រះរាមទៅសាងភ្នោះនៅក្នុងព្រៃចំណែកឯនាងមត្រីវិញក៏យាងចេញទៅតាមបាទព្រះវេស្សន្តរស្វែងរកធម៌ក្នុងព្រៃដូចគ្នាមែននៅក្នុងនេះណាបាទអញ្ចឹងលក្ខណៈដូចគ្នាគឺអស់ហើយបន្ទាប់ពីយើងមានបង្ហាញនៅលក្ខណៈដូចគ្នារវាងតួអង្គទាំងពីរហើយគឺយើងធ្វើការសរុបបាទសរុបនៅលក្ខណៈដូចគ្នាគឺមានន័យថាយើងធ្វើការសរុបឡើងវិញនៅចំណុចតែដូចគ្នាដែលបានបង្ហាញរួចបាទអញ្ចឹងយើងមើលបាទយើងដាក់មកយើងសរុបមកបាទចំណុចសំខាន់ខាន់ខាងលើនេះសុទ្ធសឹងតែជាលក្ខណៈដូចគ្នានៃលក្ខណៈសម្បត្តិរបស់នាងសេដានិងនាងមត្រីណាបាទអញ្ចឹងយើងមើលចប់ពីការសរុបលក្ខណៈដូចហើយគឺយើងចាប់ផ្ដើមនិយាយអំពីលក្ខណៈខុសគ្នានៃលក្ខណៈសម្បត្តិនាងសេដានិងនាងមត្រីដែលបាទដែលគំនិតសំខាន់នឹងឧទាហរណ៍របស់យើងមើលទាំងអស់គ្នាបាទចំពោះបាទនាងសេដាបាទនាងគឺជានារីល្អឯកគឺស្អាតតាមបែបបាទលទ្ធិព្រាហ្មណ៍និយមគឺត្រូវជួយបំពេញកាតព្វកិច្ចចំពោះអវតាររបស់ព្រះវិស្ណុបាទហើយចំពោះនាងបាទនាងគឺត្រូវព្រះរាមសព្វរាត័យយកនាងមកធ្វើជាបាទមហេសីដោយសមត្ថភាពនៅក្នុងការប្រឡងបាទដោយលើកធ្នូបាទឈ្នះអស់ទេវតានៅក្នុងឋានទាំង3បាទអញ្ចឹងមិនមែនធម្មតាទេអញ្ចឹងយើងមើលគឺមានលក្ខណៈខុសគ្នាត្រង់ហ្នឹងបាទហើយយើងបកស្រាយអស់សិនមកបាទចាំយើងបកស្រាយពីនាងមត្រីម្ដងបាទអញ្ចឹងយើងមើលបន្តទៀតគឺចំពោះព្រះសេនាងសេដាគឺព្រះនាងគឺមានរាជបុត្រតែមួយអង្គគឺបារាមលក្ខបាទហើយចំណែកឯបុត្រមួយអង្គទៀតគឺជប់លក្ខនោះមិនមែនជាបុត្រដែលប្រសូតចេញពីផ្ទៃរបស់ព្រះនាងទេបាទគ្រាន់តែកើតចេញពីការជប់បាទរបស់បាទអិសីតែប៉ុណ្ណោះបាទអញ្ចឹងយើងមើលបន្តទៀតបាទនាងពោពេញទៅដោយឆន្ទៈបាទស្មោះត្រង់គឺមើងម៉ាត់បាទអញ្ចឹងមើងម៉ាត់ណាស់ព្រះនាងហើយយើងមើលបន្តទៀតបាទនាងប្រកាន់យកនៅបាទពាក្យសច្ចៈបាទអញ្ចឹងពាក្យសច្ចៈរបស់នាងគឺធំធេងចំពោះព្រះនាងបាទយើងដឹងហើយនៅក្នុងរឿងរាមកេរ្តិ៍របស់យើងគឺត្រង់កន្លែងនេះបាទយើងអាចនិយាយបន្ថែមនៅក្នុងឧទាហរណ៍យើងនឹងគឺយើងបញ្ជាក់ប្រាប់គេចឹងហើយយើងអាចលើកយកសាច់រឿងនោះមកនិយាយត្រង់ចំណុចតែបាទប្រកាន់យកនៅភាពសច្ចៈបាទចំពោះព្រះនាងបាទអញ្ចឹងនៅក្នុងសាច់រឿងគឺមានហើយគឺកន្លែងណាបាទគឺកន្លែងដែលព្រះនាងប្រកាន់នៅពាក្យសច្ចៈបាទពាក្យពិតដែលមិនព្រមជួបជាមួយនឹងព្រះរាមបាទព្រះរាមដែលជាស្វាមីឡើយបាទគឺព្រះនាងសុខចិត្តនៅក្នុងព្រៃបាទមិនព្រមជួបនឹងព្រះបាទនេះទេបាទព្រះអង្គឡើយមិនកន្លែងហ្នឹងដែលបញ្ជាក់ថាប្រកាន់យកនៅពាក្យសច្ចៈបាទគឺពាក្យពិតបាទហើយមានបន្ថែមទៀតគឺយើងអាចសរសេរចូលនៅក្នុងសាច់រឿងនឹងបន្ថែមទៀតមកហើយយើងមើលចំណុចនេះបន្ថែមបាទគឺវីដេអូនេះគឺរៀងវែងបន្តិចហើយដោយសារតែកាលណាយើងសិក្សានេះគឺវាវែងបាទសិក្សាលើគម្រោងយើងគឺវាវែងបន្តិចហើយយើងមើលបន្តទៀតនាងគឺខ្លាយបាទសំទោសនាងគឺក្លាហានណានឹងទទួលខុសត្រូវបាទទោះបីជានាងស្រឡាញ់ព្រះរាមក៏ដោយក៏នាងមិនខ្លាចចាក់ចេញពីព្រះរាមដែរព្រះរាមទេ
បាទអញ្ចឹងយើងទទួលខុសត្រូវត្រង់កន្លែងណាហើយកន្លែងដែលបាទប្រនាងគឺធ្វើខុសគឺចាញ់បោកនៅយៈបាទដែលជាបងប្អូនរបស់ក្រុងរៀមនោះតែបាទឲ្យប្រនាងគូរូបបាទក្រុងរៀមហ្នឹងបាទឲ្យគូទៅគឺហើយពេលដែលប្ររៀមមកតន់គឺយកក្តារនោះទៅលាក់នៅក្នុងកាឡាបន្ទុំហើយគឺធ្វើឲ្យក្តៅពេលដែលប្ររៀមបន្ទុំទៅគឺក្តៅកហល់កហាយអញ្ចឹងក៏បើចាប់ប្រនាងនឹងយកទៅមកបញ្ហាជីវិតតែអញ្ចឹងកន្លែងនឹងគឺប្រនាងនឹងគឺបានទទួលខុសត្រូវនៅបញ្ហារស់នៅចិញ្ចឹមកូនឲ្យម្នាក់ឯងបាទហើយនៅជាមួយអីសីនឹងកន្លែងនឹងណាតែគឺនឹងប្រនាងគឺក្លាហានហ៊ានទទួលស្គាល់បាទកំហុសរបស់ខ្លួនហើយក៏មិនបាទបកែកជាមួយនឹងកំហុសឆ្គងទាំងអស់នោះអញ្ចឹងកន្លែងនេះគឺយើងអាចសេចូលបន្ថែមនៅក្នុងតែងកណីរបស់យើងណាបាទអញ្ចឹងយើងមើលបន្តចំពោះលក្ខណៈរបស់នាងសីតាបាទគឺយើងមានប៉ុណ្ណឹងហើយយើងអាចបន្ថែមក្នុងនឹងគឺតកតងមួយបញ្ហាលើកឧទាហរណ៍គឺយើងអាចលើកមកហើយចំពោះនាងមត្រីវិញបាទថាតើខុសគ្នាយ៉ាងម៉េចនាងមត្រីដែលបាទនាងមត្រីហ្នឹងក៏ជានារីដែលស្រស់ស្អាតដែរតែស្រស់ស្អាតទៅតាមបែបនៃពុទ្ធនិយមណាបាទគឺខុសគ្នាត្រង់ហ្នឹងហើយប្រនាងគឺជាកន្សៃសារពេជ្រដែលជាអ្នកបំពេញនៅបារមីដល់ព្រះពោធិសត្វបាទហើយនាងគឺ slot mode ហើយនឹងទុនភ្លុនបាទចេះជួយបាទដោះស្រាយបញ្ហាចំពោះមុខចំពោះនាងទៀតសោតគឺមានប្រតិមេតាបាទគោរពតាមព្រះរាជបំណងរបស់ព្រះស្វាមីជនិតបាទទោះជាធ្វើបាទបុត្របរិច្ចាគឬក៏ភរិយាបរិច្ចាគក្តីក៏ប្រនាងគឺមិនមានការជំទាស់អ្វីឡើយគឺដើម្បីជួយបាទដល់ការបំពេញនៅបារមីរបស់ព្រះពុទ្ធសាសនាហ្នឹងបាទអញ្ចឹងយើងមើលបន្តទៀតនាងបាទពេញព្រះរាជហឫទ័យនៅក្នុងការគ្រប់គ្រងឧបត្ថម្ភបាទគតិសាសនានៃបាទទានបរិច្ចាគរបស់ព្រះវេស្សន្តរជនិតគឺពុំមានដែលចេះត្អូញត្អែររុញរាក៏ដូចជាខ្វាត់ព្រះសាមីឡើយបាទយើងមើលបន្តនៅក្នុងចំណុចចុងក្រោយគឺនាងមានការតស៊ូរស់នៅក្នុងព្រៃបាទតាំងពីដើមដល់ចប់គឺនៅបម្រើព្រះវេស្សន្តររហូតមកបាទចឹងខុសគ្នាកន្លែងហ្នឹងបាទហើយនឹងចិញ្ចឹមជាលីក្រស្នាបាទហើយនៅក្នុងព្រៃនេះទៀតសោតគឺប្រនាងគឺបាទបានចេញទៅរកផ្លែផល្លាអីចឹងទៅដើម្បីយកមកធ្វើការចិញ្ចឹមជីវិតរស់នៅរបស់កូនក៏ដូចជាបាទជួយដល់ព្រះពោធិសត្វផងដែរបាទចឹងកន្លែងនេះគឺខុសគ្នាជាមួយនឹងនាងបាទសីតាផងដែរណាបាទអញ្ចឹងយើងក្រោយពីយើងធ្វើការបាទបកស្រាយពីលក្ខណៈនៃតួអង្គទាំងពីរគឺលក្ខណៈខុសគ្នាបាទរវាងនាងសីតានិងនាងមត្រីហើយគឺយើងធ្វើការសរុបលក្ខណៈខុសហ្នឹងមកបាទយើងសរុបមកបាទចំពោះចំណុចដែលបានបង្ហាញខាងលើនេះសុទ្ធសឹងតែជាលក្ខណៈខុសគ្នានៃលក្ខណៈសម្បត្តិរបស់នាងសីតានិងនាងមត្រីបាទហើយយើងធ្វើការសរុបរួមបាទអញ្ចឹងនៅក្នុងការសរុបរួមនេះគឺជាការសរុបឡើងវិញបាទនៅលក្ខណៈដូចនិងលក្ខណៈខុសបាទនៅក្នុងបាទបំណកស្រាយខាងលើហើយយើងទាញរកចំណុចពិសេសដោយឡែកបាទឬក៏យើងប្រើនៅបាទទំភាពផ្ដាច់របស់ផ្នែកណាមួយបាទតែបានលើកឡើងឬក៏អះអាងបាទអំណាអំណាងមកដើម្បីបញ្ជាក់គេណាបាទប៉ុន្តែយើងចង់និយាយថាកន្លែងហ្នឹងគឺយើងមិនបាច់លើកយកអំណាអំណាងទេបាទសំទោសណាគឺយើងកន្លែងហ្នឹងគឺយើងគ្រាន់តែទាញរកចំណុចដែរលក្ខណៈបើសិនជាតួអង្គទាំងពីរហ្នឹងលក្ខណៈដូចគ្នាបាទដូចគ្នាច្រើនណាគឺយើងដាក់មកថាគឺនៅក្នុងចំណុចនេះគឺដូចគ្នា
ហើយវាមិនសូវមានលក្ខណៈខុសគ្នាអញ្ចឹងណាបាទប៉ុន្តែបើសិនជាតួអង្គទាំងពីរនេះមានលក្ខណៈដូចខុសគ្នាខ្លាំងគឺយើងអាចនិយាយប្រាប់គេមកយើងប្រើនៅទំហាផ្ដាច់មកគឺតួអង្គទាំងពីរពិតជាខុសគ្នាអញ្ចឹងណាបាទពិតជាមានលក្ខណៈខុសគ្នាឆ្ងាយយើងទៅតែដោយសារតែយើងមើលឃើញក្នុងការបកស្រាយនៃតែងក្តីខាងលើនេះបាទគឺពីលក្ខណៈដូចនិងលក្ខណៈខុសគឺអត់មានសូវដូចអត់មានសូវខុសគ្នាប្រមាណទេគឺមានលក្ខណៈដូចគ្នាច្រើនអញ្ចឹងយើងបំបាច់ប្រើនៅទំហាផ្ដាច់ណាមួយទេគឺយើងគ្រាន់តែសំយោគធម្មតាមកដោយប្រាប់គេថាផុសតាងខាងលើនេះបាទជាចំណុចដូចគ្នាហើយនឹងចំណុចខុសគ្នារវាងបាទលក្ខណៈសម្បត្តិនាងសីតាបាទនិងនាងមទ្រីថ្មីត្បិតតែតួអង្គទាំងពីរស្ថិតនៅក្នុងចលនាអសសិលដតីគ្នាក៏ពិតមែនតែនារីទាំងពីរនេះគឺមានលក្ខណៈរួមគ្នាមួយគឺសុទ្ធសឹងតែជាបាទតួអង្គតំណាងឲ្យស្ត្រីខ្មែរគ្រប់រូបបាទតែពោពេញទៅដោយភក្តីភាពបាទនឹងបានបំពេញនៅបាទអកតបកិច្ចល្អចំពោះស្វាមីនៅក្នុងគ្រួសារជានិច្ចបាទអញ្ចឹងដោយសារតែយើងឃើញថាតួអង្គទាំងពីរនេះគឺមានលក្ខណៈដូចគ្នាច្រើនអញ្ចឹងយើងធ្វើការសរុបរួមបែបហ្នឹងហើយយើងមើលទៅលើទី3គឺការបញ្ចប់សក្តីហើយបញ្ចប់នេះគឺយើងមានពីរចំណុចគឺវាតម្លៃប្រធានហើយនិងមតិតរខ្លួនហើយយើងមើលទៅលើចំណុចទី1គឺវាតម្លៃបាទវាតម្លៃនេះគឺជាការបញ្ជាក់ម្ដងទៀតនៅការបកស្រាយនៅការប្រៀបធៀបបាទហើយចង់ដឹងថាតើប្រធានរបស់យើងមានន័យយ៉ាងម៉េចមានខ្លឹមសារដូចម្ដេចបាទហើយយើងអាចបញ្ជាក់ពីហេតុផលឬក៏បង្ហាញពីអ្វីឬក៏ទៅចង់បង្ហាញពីអីឬក៏ចង់បង្ហាញឬក៏ចង់ផ្ដល់នៅការអប់រំអីខ្លះដល់យើងកន្លែងហ្នឹងណាបាទជាងយើងនិយាយមកថាឆ្លងតាមការប្រៀបធៀបខាងលើបានបង្ហាញឲ្យឃើញថាបាទទាំងនាងមទ្រីនិងទាំងនាងសីតាសុទ្ធតែមានលក្ខណៈបាទសម្បត្តិល្អប្រសើរដូចគ្នាព្រោះអ្នកទាំងពីរគឺជាតួអង្គដែលពោពេញទៅដោយឧត្តមគតិនៅក្នុងការលះបង់អ្វីៗបាទគ្រប់យ៉ាងដើម្បីសម្រេចឬក៏គ្រប់គ្រងបំណងស្វាមីដូចគ្នាបាទកន្លែងហ្នឹងហើយយើងធ្វើមតិតខ្លួនមកយើងមតិខ្លួនយើងគឺជាចំណាប់អារម្មណ៍ផ្ទាល់ខ្លួនរបស់អ្នកសរសេរនឹងឯងបាទចំពោះតួអង្គបាទនៃការប្រៀបធៀបហ្នឹងបាទហើយយើងបល់របស់យើងតាមរយៈការប្រៀបធៀបបាទហើយយើងមើលជាមួយគ្នានេះដែរលក្ខណៈសម្បត្តិនៃនារីទាំងពីរនេះគឺឆ្លុះបញ្ចាំងឲ្យឃើញពីតម្លៃនារីខ្មែរបាទនៅក្នុងការគ្រប់គ្រងគ្រួសារឬក៏លើកបាទតម្លៃគ្រួសារបាទគ្រប់កលៈទេសៈបាទឲ្យឈ្មោះទៅរកឧត្តមភាពសុភមង្គលពិតប្រាកដបាទអញ្ចឹងយើងធ្វើការបាទបញ្ចេញនូវមតិផ្ទាល់ខ្លួនបែបនេះបាទហើយនេះគឺគ្រាន់តែជាគំរូនៅក្នុងការតែងទេវាមិនមានជាសំណេរតែងសក្តីធ្វើការអធិប្បាយតែម្ដងនោះទេអញ្ចឹងវាពុំសើបានក្បោះក្បាយល្អប៉ុណ្ណាទេហើយនៅក្នុងមេរៀននីតិសោតគឺខ្ញុំបានដកស្រង់ពីសិភៅរបស់ក្រសួងបាទអប់រំរបស់យើងដើម្បីមកធ្វើការចែកជូនតែប៉ុណ្ណោះបាទហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានយល់នៅមើលការបញ្យលរបស់ខ្ញុំនេះបាទហើយបើសិនមិនមានចំកំហុសឆ្គងត្រង់ណាមិនសមរម្យសូមអធិស្ឋានផងដែរបាទអរគុណចំពោះការតាមដានទស្សនាបាទសូមជម្រាបលាបាទ